បាទលោកនាងជាទីមេត្រីបាទនៅពេលនេះខ្ញុំបាទហៃសេណាសូមជម្រាបជូនលោកនាងជុំវិញបញ្ហាដំណើរនៃទស្សនកិច្ចរបស់រដ្ឋមន្ត្រីក្រសួងព័ត៌មានរបស់កម្ពុជាឯកឧត្តមលេខភត្រាទៅកាន់ប្រទេសចិនកាលពីថ្ងៃទី7ខែមិថុនាកន្លងទៅហើយមានការដឹកនាំទៅដោយមានក្លឹបអ្នកកសិកម្មកម្ពុជាលោកពុយគាចូលរួមដែរហើយខ្ញុំចង់ជម្រាបជូនបងប្អូនទស្សនិកជនឬក៏បច្ចាក់ជូនមហាជននៅពេលនេះបន្តិចជុំវិញដំណើរទស្សនកិច្ចហ្នឹងវាមានខ្លឹមសារសំខាន់មួយដែលត្រូវបានគេយកមកហែកហួរហើយមកចោទប្រកាន់មកលើកម្ពុជាពិសេសគេបានគិតថានៅពេលដែលរដ្ឋមន្ត្រីក្រសួងព័ត៌មានកម្ពុជាឯកឧត្តមរដ្ឋមន្ត្រីនិតប្រត្រាបានជួបជាមួយប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ចិននៅក្នុងខេត្តយូណានប្រទេសចិនកាលថ្ងៃទី7មិថុនាកន្លងទៅហើយភាគីទាំងពីរពួកក្រសួងព័ត៌មានរបស់កម្ពុជាតំណាងទៅប្រទេសតំណាងរដ្ឋាភិបាលមួយក៏បានជួបសន្ទនាជជែកគ្នាក្នុងក្របខ័ណ្ឌរឿងទំនាក់ទំនងកិច្ចសហប្រតិបត្តិការរឿងប្រទេសទាំងពីរហើយក៏បានរំលឹកអំពីពាក់ព័ន្ធទៅនឹងបញ្ហាការទប់ស្កាត់ព័ត៌មានក្លែងក្លាយរឿងប្រទេសទាំងពីរបានន័យថារដ្ឋាភិបាលកម្ពុជាតំណាងក្រសួងព័ត៌មាននិងរដ្ឋាភិបាលចិនណាឬក៏ប្រព័ន្ធឃោសនាចិនហ្នឹងគឺគេបានជួបគ្នាជាមួយនឹងខាងរដ្ឋាភិបាលនៃក្រសួងព័ត៌មានកម្ពុជាបានឯកភាពគ្នាក្នុងការរួមគ្នាពួកប្រទេសក្នុងប្រទេសដើម្បីយើងរួមគ្នាដើម្បីយើងប្រឆាំងនឹងព័ត៌មានក្លែងក្លាយដើម្បីយើងកុំឲ្យព័ត៌មានក្លែងក្លាយហ្នឹងវាក្លាយជាថ្នាំពុលមួយរបស់បំពុលប្រទេសនឹងប្រទេសអញ្ចឹងបានភាគីទាំងពីរបានឯកភាពរួមមានទប់ស្កាត់ដល់ពេលអញ្ចឹងហើយនៅពេលដែលមានការផ្សព្វផ្សាយជាព័ត៌មានហើយមានការយកមកផ្សាយនៅអាស៊ីសេរីខ្ញុំឃើញការផ្សាយរបស់អាស៊ីសេរីហើយបាន quote សម្ដីនាយកប្រតិបត្តិអេកម្ពុជាមួយនោះគេបានមកគេហៅថាឌឺដងឬក៏ប្រាសភាសាមួយនៃការលៀបពណ៌មកលើរដ្ឋាភិបាលមកលើក្រសួងព័ត៌មានឬមកលើរដ្ឋាភិបាលសម្ដេចទឹកប្រទេសហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីអាណត្តិទី7នេះគេថាការប្រើប្រាស់រូបភាពការជួបគ្នាការឯកភាពជាមួយខាងចិននៅកម្ពុជាដើម្បីទប់ស្កាត់ព័ត៌មានក្លែងក្លាយគឺជាការបិទសិទ្ធិសេរីភាពដល់សារព័ត៌មានឯករាជ្យខ្ញុំចង់និយាយទៅវិញព្រោះអានេះជាក្របខ័ណ្ឌសម្រាប់ប្រទេសនិងប្រទេសការរួមគ្នាដើម្បីទប់ស្កាត់ព័ត៌មានក្លែងក្លាយវាជាបញ្ហាធំមួយសម្រាប់ពិភពលោកពីព្រោះឥឡូវនេះវារឿងរ៉ាវធំកើតឡើងដោយសារប្រព័ន្ធឃោសនាហ្នឹងហើយប្រព័ន្ធឃោសនាមុនហ្នឹងឃើញអីអាស៊ីសេរីបាននិយាយរឿងហ្នឹងហើយបងប្អូនជួនរំចិត្តដឹងហើយអាស៊ីសេរីជាស្អីយើងមិននិយាយទេប៉ុន្តែខ្ញុំដឹងថាជាជំហររបស់អាស៊ីសេរី Cambodia Daily ឬក៏កម្ពុជាគេមានជំហររបស់គេគឺគេមិនដែលសរសេរមិនដែលនិយាយពីកម្ពុជាថាល្អទេគេយកតែលបាយការណ៍ពី NGO ពីពួកប្រឆាំងដើម្បីមកវាយនៅលើរដ្ឋាភិបាលវិញតើតើគេបានគិតទេថានៅពេលដែលរដ្ឋមន្ត្រីក្រសួងព័ត៌មាននេះលោកបានគេហៅថាជួបគ្នានិយាយដោយសន្ទនាគ្នានៅវិក្របខណ្ឌកម្ពុជាប្រព័ន្ធឃោសនាកម្ពុជានឹងចិនហ្នឹងយើងធ្វើយ៉ាងម៉េចបានន័យថាគាត់ចង់មានកំណងថាចង់យើងត្រូវរួមគ្នាដើម្បីទប់ស្កាត់ព័ត៌មានក្លែងក្លាយពីព្រោះព័ត៌មានក្លែងក្លាយវាជាឥទ្ធិពលមួយវាជាថ្នាំពុលមួយដែលវាបំផ្លាញពិភពលោកអាហ្នឹងយើងមើលឃើញតែយ៉ាងម៉េចអានេះជាក្របខណ្ឌរបស់កម្ពុជារឿងអីណែឯងមកភ្ជាប់កម្ពុជាថាកម្ពុជានឹងរដ្ឋាភិបាលនឹងបិទប្រើប្រាស់នៃយន្តការទប់ស្កាត់ព័ត៌មានក្លែងក្លាយទីជាបិទសិទ្ធិសេរីភាពដល់សារព័ត៌មានឯករាជ្យឥឡូវឯករាជ្យកន្លែងណាឥឡូវខ្ញុំសួរពីរឿងឯករាជ្យអត់ពីកសែតវិញឥឡូវកម្ពុជាឯករាជ្យយ៉ាងម៉េចផ្សាយអ្វីដែលជារឿងមិនពិតពីកម្ពុជារឿងច្រើនណាពេលខ្លះខ្ញុំមិននិយាយលម្អិតទេប៉ុន្តែកម្ពុជាមេកម្ពុជាដឹងហើយអញ្ចឹងមកនេះអ្នកឯងដឹងថាអ្នកឯងធ្វើក្នុងបំណងអីអ្នកឯងនិយាយក្នុងបំណងអ្នកឯងដើម្បីតែអ្នកឯងបានជំនួយអ្នកឯងប្រមាណទេប៉ុន្តែអ្នកឯងត្រូវគិតថាអ្នកឯងជាកូនជាខ្មែរដែរអញ្ចឹងរដ្ឋមន្ត្រីក្រសួងព័ត៌មានរបស់កម្ពុជានេះគឺតំណាងរបស់រដ្ឋាភិបាលអញ្ជើញទៅគឺក្នុងន័យថាដើម្បីជួប
ក្នុងកិច្ចសហប្រតិបត្តិការជាមួយនឹងប្រព័ន្ធឃោសនាកម្ពុជានិងប្រទេសចិនពីព្រោះបញ្ហាព័ត៌មានវាជារឿងមួយដ៏ធំបំផុតសម្រាប់ពិភពលោកព្រោះការផ្សព្វផ្សាយខ្លះវាអាលឺតចេញរឿងខ្លះមកគឺវាញុះញង់ឲ្យមានការបះបោរឬក៏ប្រឆាំងនឹងរដ្ឋាភិបាលមួយចឹងហើយបានជាប្រទេសមួយមួយគេត្រូវគិតអំពីរឿងសន្តិសុខជាតិបញ្ហាព័ត៌មានសំខាន់ណាស់ចឹងគោលដៅដែលយើងទៅនេះគឺក្របខ័ណ្ឌកម្ពុជាដែលរដ្ឋមន្ត្រីក្រសួងព័ត៌មានទៅនេះអាយដមនេះប្រត្រាគឺបានសន្ទនាអំពីបញ្ហាធំធំមួយចំនួនបញ្ហាការគ្រប់គ្រងឬបញ្ហាសន្តិសុខព័ត៌មានពីព្រោះមិនតែកម្ពុជាទេពិភពលោកគេត្រូវការដែរអញ្ចឹងនៅពេលដែលប្រទេសផ្សេងទៅជួបចិនក្នុងឯងមិនផ្សាយផងថារដ្ឋបិទសេរីភាពនៃឯងមិនអានប្រព័ន្ធឃោសនាបតទេផ្សាយទៅប៉ុន្តែនែឯងនៅពេលដែលមានការជួបសន្ទនារវាងកម្ពុជានិងចិននែឯងច្រើនតែភ្ជាប់កម្ពុជាក្នុងរឿងអាក្រក់តែម្ដងអញ្ចឹងបងប្អូនឃើញហើយអ្វីដែលគេធ្វើនៅពេលនេះគេមិនដែរគិតថាសូម្បីតែប្រជាជនដែលចូលដែលជាមរដែលជាគេហៅថាគម្រោងប្រវត្តិសាស្ត្ររបស់ជាតិហ្នឹងក៏គេមិនគាំទ្រផងគេមិនដែរផ្សាយផងឥឡូវក៏ប្រព័ន្ធឃោសនាស៊ីសេរីដែលផ្សាយល្អពីកម្ពុជាថាជាប្រជាជាតិទេគេអត់ដែរផ្សាយទេគេយកតែក្រុមគេមកក្រុមមកពួក NGO ពួកពភាកដាច់បាយហ្នឹងឬក៏អ្នកដែលបំរើបរទេសមកក្រុមហ្នឹងយកមកនិយាយទៅដើម្បីគេចង់បានប្រយោជន៍របស់គេអញ្ចឹងជាភូមិសាស្ត្រនយោបាយគេអត់ដែរយកកម្ពុជាជាកន្លែងមួយសម្រាប់គេទឹកដីរបស់គេអច្ឆរិយៈរបស់គេទេគេមិនដែរប្រាប់ពីអច្ឆរិយៈនេះប៉ុន្តែជាជនរួមជាតិកម្ពុជាជាថ្នាក់ដឹកនាំជាតិគឺទឹកដីនេះល្អណាស់ផុសផង់ទៅដោយគេហៅថាកម្លាំងនិងធម្មពលឬក៏ទឹកដីដ៏អស្ចារ្យសម្រាប់ជនជាតិកម្ពុជាអញ្ចឹងរឿងអីដែរជាក្របខ័ណ្ឌកម្ពុជាជាមួយចិនហើយអ្នកឯងឲ្យតែប៉ះចិនគឺមកវាយបហាមលើកម្ពុជាហើយមកចោតប្រកាន់ធំរឿងការចោតប្រកាន់ថារដ្ឋាភិបាលប្រើយន្តការការជួបនឹងប្រឆាំងព័ត៌មានខ្លាំងខ្លាញ់គឺជាចំណុចមួយដែលបិទសិទ្ធិសេរីភាពដល់សារព័ត៌មានអេក្រិចឥឡូវអេក្រិចកន្លែងណាឥឡូវខ្ញុំសួរទៅមេកម្ពុជាទៅថាលោកបានផ្សាយពីអីពីកម្ពុជាខ្លះហើយអាស៊ីសេរីផ្សាយខ្លះពីកម្ពុជាលោកឯងផ្សាយមើលតែរឿងកម្ពុជានឹងចិនលោកឯងវាយតែរឿងកម្ពុជានឹងចិនប៉ុន្តែអ្នកឯងត្រូវភ្លេចថាអ្នកឯងបាត់បង់តម្លៃនៃវិជ្ជាជីវៈកសែតហើយតើអ្នកឯងឯករាជ្យកន្លែងណាខ្ញុំឃើញការផ្សាយរបស់អ្នកឯងគឺគ្មានកន្លែងណាដែលឯករាជ្យទេពេលឯករាជ្យដែរឯករាជ្យមកក្រុមរបស់អ្នកឯងអានឹងត្រូវមិនក្នុងនាមខ្ញុំជានាយកប្រព័ន្ធផ្សព្វផ្សាយរបស់កម្ពុជាខ្ញុំត្រូវតែមានសិទ្ធិក្នុងការនិយាយបង្ហាញទៅបងប្អូនជួយរំជិតខ្ញុំដែរបង្ហាញថាជំហររដ្ឋាភិបាលនិងក្រសួងព័ត៌មានកម្ពុជាដែលលោកអញ្ជើញទៅនឹងគឺទៅក្នុងនៃដើម្បីធ្វើយ៉ាងណាណាទប់ស្កាត់ព័ត៌មានខ្លាំងខ្លាយឬក៏អត្តពលនៃព័ត៌មានដែលពិភពលោកកំពុងមានការព្រួយបារម្ភអានឹងការ fake news ហ្នឹងព័ត៌មានខ្លាំងខ្លាយហ្នឹងគឺបានបំផុសបំផុលក៏ធ្វើឲ្យមានបញ្ហាឬអើឬក៏ការលាបពណ៌គ្នាទៅវិញទៅមករឿងប្រទេសនឹងប្រទេសឥឡូវយើងមើលបញ្ហារុស្ស៊ីអ៊ុយក្រែនក៏វាពាក់ព័ន្ធនឹងការខ្លែងព័ត៌មានខ្លះដែរវាធ្វើឲ្យមានបញ្ហាដល់ការចរចាស្វែងរកសន្តិភាពដែរអញ្ចឹងអានេះសិតតាជាបញ្ហាមួយដែលពិភពលោកគេព្រួយបារម្ភរឿងអស់ហ្នឹងអញ្ចឹងរឿងការផ្សាយរបស់នេះគឺខ្ញុំយល់ថាអាស៊ីសេរីគឺគេមានបំណងបំរើនយោបាយរបស់អាមេរិកអាហ្នឹងរឿងដាច់ចម្លែករបស់គេហើយកម្ពុជាក៏មានបំណងអញ្ចឹងដែរពីពួកគាត់ទៅបានជំនួយពីអាមេរិកតើអ្នកឲ្យហ្នឹងតាមរយៈអង្គការមួយរបស់អាមេរិកខ្ញុំមិននិយាយទេអញ្ចឹងសូមកុំឲ្យបង្ហាញរូបភាពងងឹតពីកម្ពុជាខ្លាំងពេកហើយអ្វីដែលជាចំហររបស់សម្ដេចទឹកប្រទេសហ៊ុនម៉ាណែតទាំងក្រសួងព័ត៌មានគឺយើងធ្វើយ៉ាងណាដើម្បីយើងរក្សាព័ត៌មានហ្នឹងឲ្យវាមានគេហៅថាព័ត៌មានល្អព័ត៌មានស្អាតដែលមិនមែនជាព័ត៌មានពុះពេញទៅដោយថ្នាំពុលពពោះកន្លងទៅថ្នាំពុលមកសារព្រោះលើកម្ពុជាគឺតាមរយៈប្រព័ន្ធផ្សព្វផ្សាយហ្នឹងហើយប្រព័ន្ធឃោសនាបរទេសហ្នឹងហើយ
ដែលមកផ្សាយព័ត៌មានមិនពិតពីកម្ពុជាគេហៅថា fake news នោះហើយរឿងអីដែលគ្រាន់តែកម្ពុជាបង្ហាញចំហឬក៏កិច្ចសហប្រតិបត្តិការជាមួយចិនឯងមកចំណែនកម្ពុជាហើយមកលាបពណ៌កម្ពុជានឹងបាត់សិទ្ធិសេរីភាពឯករាជ្យរបស់សារព័ត៌មានពួកអស់លោកពួកអស់លោកមានសិទ្ធិផ្សាយតើអានេះផ្សាយទៅផ្សាយមកតើប៉ុន្តែមហាជនគេមើលឃើញអំពីគុណតម្លៃនេះសំណេរឬក៏ការអធិប្បាយការនិយាយគេដឹងបាត់ហើយតើអ្នកឯងមានបំណងយ៉ាងម៉េចប៉ុន្តែខ្ញុំក្នុងនាមជាកម្ពុជាខ្ញុំត្រូវនិយាយវិញដើម្បីការពារប្រយោជន៍មេរំលំជាខ្ញុំពីព្រោះឬខ្លះវាអាចយុត្តិធម៌គាត់ថាការដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីក្រសួងពលរដ្ឋមានតំណែងរដ្ឋាភិបាលប្រទេសមួយគឺយើងទៅនេះគឺក្នុងបំណងដើម្បីគឺរក្សាសន្តិសុខសវត្ថិភាពពលរដ្ឋមានយើងមិនមែនទៅក្នុងន័យដើម្បីញុះញង់ឲ្យមានបញ្ហាកើតឡើងសម្រាប់តំណែងយើងជាមួយអាមេរិកទេគឺយើងនិយាយក្របខ័ណ្ឌរឿងប្រទេសក្នុងប្រទេសអញ្ចឹងហើយបញ្ហាជាបញ្ហាសកលរឿងបញ្ហាការទប់ស្កាត់ពលរដ្ឋមានខ្លាំងៗនេះហើយបើប្រទេសមួយមិនមានចំហច្បាស់លាស់มันអះអាងប្រាប់ពីរឿងហ្នឹងតើយើងនៅបន្តមានបញ្ហាពលរដ្ឋមានខ្លាំងៗនៅក្នុងស្រុកកើតឡើងជាហោហែដែរឬទេអាហ្នឹងជារឿងមួយអញ្ចឹងបានថាជាទស្សនកិច្ចរបស់រដ្ឋមន្ត្រីក្រសួងពលរដ្ឋមានអៃដាមនេតវត្រាគឺជាសារមួយប្រាប់ទៅពួកអស់លោកថាកម្ពុជាត្រូវតែមានអ្វីជាភាពស្អាតស្អំរបស់កម្ពុជាត្រូវតែមានភាពពិតរបស់កម្ពុជាផ្សាយចេញទៅក្រៅប្រទេសហើយអស់លោកឃើញហើយបងប្អូនឃើញហើយអ្នកខ្លះផ្សាយពីកម្ពុជាប្រទេសកំណើតខ្លួនឯងសោះមិនហ៊ានផ្សាយល្អពីកម្ពុជាទេផ្សាយអាក្រក់ពីកម្ពុជារឿងទំនាក់ទំនងកម្ពុជាអញ្ចឹងអាហ្នឹងมันជាការផ្សព្វផ្សាយខ្លាំងខ្លាយពីព្រោះឯងបានឃើញពិតពីកម្ពុជាយ៉ាងម៉េចអាហ្នឹងផ្សាយទៅហើយរដ្ឋាភិបាលកម្ពុជាមានសិទ្ធិទៅអ្នកនាំពាក្យមានទៅសួរទៅអ្នកនាំពាក្យឆ្លើយទៅប៉ុន្តែក្នុងទម្ងន់នៃការផ្សាយរបស់ពួកអស់លោកនឹងគឺច្រើនតែយកទម្ងន់ធ្ងន់ទៅលើក្រុមម្ខាងដែលមិនមែនជាក្រុមពិតទៅទៀតហើយក្រុមដែលពិតប្រកបគឺពីរដ្ឋាភិបាលកម្ពុជាហើយតែតែគេមិនលើកថាគេតែគេមិនចូលអានឹងគឺនិយាយមិនបានមួយគេថាមិនអាចចាក់ទោកបានប៉ុន្តែពិតបំណងរបស់គេគេមិនចង់និយាយទេគេមិនចង់មានសម្លេងខាងរដ្ឋាភិបាលបើសិនជាអ្នកកសែតតែមានវិជ្ជាជីវៈត្រង់ត្រូវគេត្រូវមានសម្លេងពីខាងរដ្ឋាភិបាលហើយការផ្សាយគឺថាមានការថ្លឹងថ្លែងពីតរិយភាពដំណឹងផងមិនមែនដាក់អនុគីឡូ90អានេះគីឡូ10គីឡូទេអានឹងវាអត់ត្រូវគ្នាវាថ្លឹងវាអត់ត្រូវគ្នាវាអត់មានតរិយភាពនៃដំណឹងសោះចឹងហើយខ្ញុំក៏និយាយបង្ហើទៅកម្ពុជាដែរសូមកុំអោយយកអារូបភាពបិទសិទ្ធិសេរីភាពឯករាជ្យរបស់ព័ត៌មាននឹងយកមកនិយាយច្រើនដងពេកពួកគេដឹងថាអស់លោកទទួលបានជំនួយពីបរទេសអស់លោកទៅបីគេអោយនិយាយរដ្ឋាភិបាលនិយាយជាមួយអស់លោកតាមរយៈអ្នកនាំពាក្យក៏អស់លោកមកដាក់សម្ដែងរដ្ឋាភិបាលបានច្រើនដែរអញ្ចឹងសូមកុំអោយមានរូបភាពបែបហ្នឹងពួកអាហ្នឹងម្ចាស់ការរៀងខ្លួនទេពួកខ្មែរតែមានម្ចាស់ការរៀងខ្លួនដែរពួកឯងប្រព័ន្ធឃោសនាឯងស៊ីប្រាក់ខែបរទេសជំនួយបរទេសវាត្រូវតែមានម្ចាស់ការរបស់សម្រាប់បរទេសដែរចឹងខ្ញុំយកមកលាយឡំរឿងសិទ្ធិសេរីភាពហើយខ្ញុំមកទាញហេតុផលលបាយការណ៍មកអីណាសារពោះមានធ្លាក់ចុះណាដែលសារពោះអស់លោតអ្នកមករាយការណ៍អ្នកយកពីលបាយការណ៍ពី NGO ដែលជាក្រុមរបស់គ្នាឯងអញ្ចឹងវាបង្ហាញថាម៉េចបង្ហាញថាមើលមកកម្ពុជាក្នុងភាពខ្មៅងងឹតទៅលើសេរីភាពសារពោះមានអញ្ចឹងសេរីភាពនៃការបញ្ចេញមតិវាមានអស់ហើយសេរីភាពសារពោះមានពេញលេញការទទួលទលាខ្លាំងពេកផងប៉ុន្តែការប្រាស់ប្រាស់នៅសេរីភាពទេដែលវាលើដែនកំណត់នេះច្បាប់ជាបានរដ្ឋាភិបាលគឺអនុវត្តទៅលើច្បាប់អញ្ចឹងក៏មកបន្ទោសគេគឺការអនុវត្តច្បាប់ដោយសារយើងមានបញ្ហានៃការអនុវត្តវិជ្ជាជីវៈយើងវាខុសបើយើងផ្សាយព័ត៌មានត្រឹមត្រូវមានបណ្ដាគេចាប់យើងមានបណ្ដាគេដេញយើងចេញពីស្រុកអានឹងខ្ញុំនិយាយអាក្រក់ចិត្តទៅពីព្រោះវារឿងកើតពិតមែនកន្លងទៅនេះអ្នកឯងធ្វើស្អីខ្លះអ្នកឯងមិនត្រឹមជាអ្នកព័ត៌មានដែលផ្សាយពីការពិតពីកម្ពុជាទេអ្នកឯងផ្សាយព័ត៌មានមកផ្លើសពីការពិតពីកម្ពុជាទៀតអញ្ចឹងឥឡូវនេះយើងមានអ្នកនាំពាក្យដើម្បីនិយាយពីការពិតពីកម្ពុជាទៅវិញប៉ុន្តែអ្នកឯងមិនបានមកឆ្លើយតបជាមួយអ្នកនាំពាក្យរដ្ឋាភិបាលដើម្បី
បង្ហាញការពិតពីកម្មជាតិទេអ្នកឯងមិនចង់និយាយទេអ្នកឯងនិយាយតែក្រុមអ្នកឯងមកក្រុមនោះហើយយកមកថងថ្លៃយកមកវិតម្លៃហើយយកមកវិភាគយកមកសន្និដ្ឋានលើកម្មជាតិបែបហ្នឹងអញ្ចឹងនេះជាចំណុចមួយដែលវាអយុត្តិធម៌សម្រាប់កម្មជាតិដែរដូច្នេះការបញ្ចេញមតិការប្រើប្រាស់សិទ្ធិនិងសេរីភាពសូមឲ្យមានដែនកំណត់សូមពិនិត្យមើលច្បាប់ផងប្រទេសណាក៏គេមានច្បាប់អនុវត្តដែរឥឡូវឯងហ៊ានផ្សាយទៅលើមេដឹកនាំសហរដ្ឋអាមេរិកលោកជូបៃដិនមើលតែផ្សាយពីរឿងអាក្រក់នៅក្នុងសភាអាមេរិកមើលតែអ្នកហ៊ានសរសេរទេអ្នកផ្សាយទេហើយអ្នកឯងចាំប្រាប់ថាអ្នកឯងតាក់ទងអ្នកនាំពាក្យអង្គការមិនបានអ្នកហ៊ានទេអ្នកចេញតាមតបគឺត្រូវបានណាគេចាប់អ្នកឯងហ្មងអានឹងរឿងមួយគឺជារឿងដែលវាមិនអាចទៅរួចអញ្ចឹងខ្ញុំនៅតែវាតម្លៃថាដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីក្រសួងពលរដ្ឋមានកម្ពុជាគឺលោកធ្វើដើម្បីបង្ហាញទៅពិភពលោកថាសូមឲ្យមានការប្រុងប្រយ័ត្នពីព្រោះការរួមគ្នាសហការដើម្បីទប់ស្កាត់ពលរដ្ឋមានខ្លាំងខ្លាយវាជារឿងសំខាន់ណាស់សម្រាប់ពិភពលោកមិនមែនតែកម្ពុជាទេហើយក៏រឿងស្អីដែលជាមួយចិនយកកម្ពុជាមកលាបពណ៌កម្ពុជាសិទ្ធិកម្ពុជានឹងបិទសេរីភាពអានឹងខ្ញុំមិននិយាយលើនឹងទេព្រោះតែសូមឲ្យពិនិត្យលើផងលើអ្វីដែលការណាផ្សព្វផ្សាយចេញរបស់ប្រព័ន្ធឃោសនារបស់ទេនឹងតើគេមានបំណងមិនបំណងគេគេចង់មូលមកកាច់លើកម្ពុជាគេចង់យកកម្ពុជាជាកន្លែងសម្រាប់ណាអុចកម្ពុជាខ្លោចក្នុងរូបភាពគេផ្សេងផ្សេងអញ្ចឹងកម្ពុជាមិនអាចទៅរួចបានទេអ្នកឯងធ្វើក៏បានដែរប៉ុន្តែអ្នកឯងមិនអាចយកអ្វីកម្ពុជាដែលមានយកទៅធ្វើបានតាមចិត្តដូចមុនបានទេពីព្រោះបង្ហាញពីអធិបតេយ្យជាតិរបស់ជាតិមួយអញ្ចឹងអ្នកឯងមិនអាចទេមកនេះអញ្ចឹងអរគុណសម្រាប់លោកនាងដែលបានទស្សនាហើយរសារពេលវេលាបានមកដល់ទីបញ្ចប់នៅពេលខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាតែប៉ុណ្ណេះ Daily Khmer ដំណឹងឈ្មោះទៅវឌ្ឍនភាព